ឲ្យសិល្បៈគុនខ្មែរសិល្បៈគុនខ្មែរជាកេរដំណែលពីដូនតាមានប្រវត្តិដ៏យូរលង់មានប្រវត្តិដ៏អស្ចារ្យសិល្បៈក្បាច់គុនដែលល្បីក្នុងលោកាប្រទេសជាច្រើននៅក្នុងលោកតែងតែពោលសរសើរថាក្បាច់គុនខ្មែរខ្លាំងបាទសូមអរគុណគ្រប់ស្វាគមន៍ប្រិយមិត្តវិលមកកាន់ Channel YouTube ប្រដាល់គេអេឬក៏គុនខ្មែរប្រដាល់ហើយនៅថ្ងៃនេះខ្ញុំបាទស្តង់ដែរជា admin ផ្ទាល់បានវិលត្រឡប់មកវិញទៀតហើយហើយក៏បានដកស្រង់នៅជាអត្ថបទព័ត៌មានកីឡាជាតិនិងអន្តរជាតិថ្មីថ្មីដើម្បីលើកយកមកអានជម្រាបចែកជូនដល់ពុកម៉ែបងប្អូនពូអំមីងមីលោកយាយលោកតាសណ្ដាប់និងទស្សនាវីដេអូនៅក្នុង Channel ប្រដាល់គេអេយើងខ្ញុំបាទពេញចិត្តសូមកុំភ្លេចចុចជាវឬក៏ Subscribe ឬដាក់សញ្ញាកណ្ដឹងនោះពុកម៉ែបងប្អូននឹងទទួលបានព្រឹត្តិការណ៍ព័ត៌មានជាតិអន្តរជាតិថ្មីថ្មីនៅក្នុងដៃនៅថ្ងៃនេះយើងមានជាសាច់រឿងថ្មីគឺសែនរ៉ាដេតសែនរ៉ាឌីឈុតសេរីវ៉ាន់ថងស្ដាយណាស់ចុចចុច7នាក់ទៅក៏ក្រៅស្រុកថៃទៀតហើយអញ្ចឹងកុំឲ្យខាតពេលយើងចូលទៅសាច់រឿងដូចតទៅមូលហេតុអីបានជាខ្ញុំរំលឹកដល់សែនរ៉ាឌីសែនរ៉ាដេតនិងឈុតសេរីវ៉ាន់ថងខ្ញុំឆ្ងល់ថាមករយៈនេះកម្ពុជាបញ្ជូនកីឡាករទៅវាយនៅស្រុកថៃហេតុអីកីឡាករដែលល្អមិនយកទៅបាយជាយកកីឡាករលំដាប់មធ្យមយកទៅវាយនៅក្នុងតំណែងសំខាន់នៅសង្វៀនប្រទេសថៃដូចជាអសុបឆេម MX ណាដូចជានៅសង្វៀនមួយហាត់តខអីជាដើមគឺកីឡាករកម្ពុជារបស់យើងបើសិនជាយកឈុតសេរីវ៉ាន់ថងណាយកតាំងមករាក៏អីផ្សេងផ្សេងទៀតតាំងពីមិនតាន់ចូលជម្រើសជាតិហាត់អីអត់យកទៅអាហ្នឹងជាសំណួរដែលខ្ញុំចោទសួរទៅវិញហើយតើមូលហេតុអីបានជាឯកីឡាករកម្ពុជាខ្លះអត់ដែលលឺឈ្មោះផងបានវាយតំណែងគូឯកនៅសង្វៀនធំនៅប្រទេសថៃហើយតើជាក់ស្ដែងគឺកីឡាករនៅក្នុងស្រុកខ្មែរតែម្ដងមិនមែនជាកីឡាករដែលហាត់នៅថៃទេអញ្ចឹងថាតើគូតែបំបាក់មុខគុនខ្មែរនៅប្រទេសថៃបន្តទៀតឬក៏យ៉ាងណាឬក៏ត្រូវសិក្សាអីបន្ថែមទៀតអាហ្នឹងជាសំណួរដែលខ្ញុំចោទសួរទៅវិញអញ្ចឹងតាកតងទៅនឹងសាច់រឿងទាំងអស់មករយៈនេះគឺឃើញថាគុនខ្មែរបាក់មុខខ្លាំងបញ្ជូនទៅ7គូសឡប់6ណាចាញ់បន្ទុក1បញ្ជូនទៅ2គូទៀតសឡប់1ឈ្នះ1បញ្ជូនទៅមួយគូទៀតសឡប់ទៀតគូឯកជាមួយគុនអ៊ូអញ្ចឹងកម្ពុជាយើងមករយៈនេះឃើញថាគេហៅថាបាល់ទាត់ហុងស៊ុយហើយតែវិស័យបាល់វិស័យប្រដាល់យើងនេះបែរជាណាទុកដាក់អរិយជនទៅហើយគឺវាអត់មានអីណែថាលេចធ្លោនៅឆាកអន្តរជាតិគឺអត់តាន់មានកម្ពុជាប្រដាល់គុនខ្មែរហើយចំណែក7រូបទៅទៀតហើយហ្នឹងគឺមាន2សង្វៀនគឺមួយហាត់តខនិងសុបឆេមទៀតហើយណាសុបឆេមអញ្ចឹងសង្វៀនមួយហាត់តខចុងសប្តាហ៍នេះមានកីឡាករកម្ពុជា3រូបក្នុងនោះមានកីឡាករគុជសាច័ន្ទរាជអេរវ៉ាន់ច័ន្ទរាជនិងសុកឡៃហៀងបាទអត់ដែលឮឈ្មោះទេបាទសុកឡៃហៀងនេះបើអេរវ៉ាន់ច័ន្ទរាជនឹងធ្លាប់ឮឈ្មោះនិងគុជសាច័ន្ទរាជនឹងក៏ធ្លាប់ឮឈ្មោះដែរចំណែកឯការប្រកួតវិញគឺនៅថ្ងៃទី7ខែធ្នូឆ្នាំ2019ចាប់ពីម៉ោង7យប់តទៅហើយគិតយ៉ាងណាដែរបងប្អូនសម្រាប់កីឡាករ3រូបកម្ពុជាទៅនឹងណាកម្ពុជាទៅវាយនឹងអញ្ចឹងតាក់តងទៅនឹងសាច់រឿងមករយៈនេះកម្ពុជាទៅស្រុកថៃឬភាគច្រើនដូចជាមិនផុតទឹកមួយទេណាមិនផុតទឹកមួយទេអញ្ចឹងតាក់តងទៅនឹងសាច់រឿងទាំងអស់នេះកម្ពុជាត្រូវតែពង្រឹងបន្ថែមចំណែកឯមកសង្វៀនទីគឺសុបឆាមចុងសប្តាហ៍នេះមានកីឡាករកម្ពុជាចូលរួមប្រកួតរហូតដល់4គូឯណោះគឺមានកីឡាករអរិនសរតលៀងស៊ីពេជ្រមាសសុជាតិនិងលីនវីរៈអើយមិនដែរជើងនេះបងប្អូនហើយការប្រកួតធ្វើឡើងនៅថ្ងៃទី8ខែធ្នូឆ្នាំ2019ចាប់ពីម៉ោង7យប់តទៅអញ្ចឹងតាក់ទងទៅនឹងកីឡាករលៀងស៊ីពេជ្រលីនវីរៈមាសសុជាតិនិងអរិនសរតសុទ្ធសឹងតែជាកីឡាករមិនសូវបានប្រកួតនៅក្នុងស្រុកនិយាយឲ្យតាមការមើលឃើញណានិយាយឲ្យតាមការមើលឃើញអញ្ចឹងតាក់តងទៅនឹងការចេញទៅប្រកួតនេះពិបាកទៀតហើយណាពិបាកទៀតហើយហើយកម្ពុជារបស់យើងគឺពិបាកត្រូវប៉ះកីឡាករថៃទាំងអស់ថា4គូត្រូវប៉ះថៃទាំង4កម្ពុជាហើយទៅគឺគ្មានអីគ្មានឲ្យប៉ះបរទេសណាទេគឺដឹងតែប៉ះថៃហើយកម្ពុជាទៅគឺដឹងតែប៉ះថៃហើយណា
ើយអញ្ចឹងគឺតាក់ទងទៅនឹងការប្រកួតមករយៈនេះកម្ពុជាគូតែធ្វើអីខ្លះដើម្បីមុខមាត់គុណខ្មែរកីឡាករត្រូវតែពង្រឹងយ៉ាងម៉េចដូចឡាវសំណាងគាត់និយាយអញ្ចឹងគាត់ថាកីឡាករបើតាំងខ្លួនជាកីឡាករអាជីពសំបីតកង់ត្រឡោកការពារហ្នឹងក៏មានជារបស់ខ្លួនដែរអាហ្នឹងគាត់និយាយអញ្ចឹងណាហើយការហ្វឹកហាត់វិញមិនចាំបាច់គេទឿនទេការសម័យគាត់វាយបានតែ 50,000 100,000 ផងគាត់ថាយើងមិនហាត់គ្មានសម្រាកទេដល់ពេលកីឡាករឥឡូវបច្ចុប្បន្នគឺឃើញថាសបោតដោយសង្វៀនបែរជាលែងហ្វឹកហាត់អាងថាទោះជាមិនសូវហ្វឹកហាត់វាយធ្លាក់ក៏នៅតែមានសង្វៀនវាយដែរអញ្ចឹងជាការពុតមួយនៅក្នុងពេលបច្ចុប្បន្ននេះតាក់ទងទៅនឹងវិស័យកីឡាគុនខ្មែររបស់យើងឃើញថាមករយៈនេះកម្ពុជាគឺបាក់មុខខ្លាំងសម្រាប់ការចេញទៅប្រកួតនៅសង្វៀនក្រៅស្រុកចំណែកអានៅថ្ងៃទី6នេះគឺកញ្ញាអែមសវណ្ណារីគឺវាយតំណាងឲ្យកម្ពុជាដែរគឺវាយក្នុងត្រង់ដោយអែមសវណ្ណារីវាយមកប្រកួតដំបូងរបស់ខ្លួននៅវ៉ាន់គឺឈ្នះកីឡាការិនីបរទេសហើយឥឡូវក៏បន្តប៉ះកីឡាការិនីប្រេស៊ីលនៅថ្ងៃទី6អញ្ចឹងកុំភ្លេចតាមដានហើយនៅថ្ងៃខែ1ណាដើមឆ្នាំ2020ចាន់រដ្ឋនាស៊ុបស្តាគុណចម្រុះកម្ពុជានឹងមានវត្តមានប្រកួតនៅសង្វៀន One Championship បន្តទៀតអញ្ចឹងយើងសង្ឃឹមទៅលើកីឡាយុទ្ធគុណចម្រុះកម្ពុជាវិញដោយអាចារ្យរតនាកំពុងតែសាងកេរ្តិ៍ឈ្មោះឲ្យកម្ពុជាខ្លាំងអានឹងជាការពិតចំណែកឯគុណខ្មែរវិញគឺពិបាកមែនទែនចាញ់ទៅវាយគឺចាញ់ចាញ់ទៅវាយគឺចាញ់គឺថាយើងគ្មានអីក្រៅពីការសោកស្ដាយទេមានតែប៉ុណ្្នឹងអត់មានអីក្រៅពីការត្រៀមចិត្តណាទទួលយកការពិតថាកម្ពុជាមិនតន់ទៅប្រឡូកនៅសង្វៀនពិភពលោកបានទេអាហ្នឹងជាការពិតមែនបដាល់សេរីកម្ពុជាទៅវាយនៅសង្វៀនពិភពលោកលើកលែងតែ WLC ទេវាយនៅ WLC យើងមានសង្ឃឹមខ្លះបើតើវាយនៅវ៉ាន់លក្ខណៈមួយថៃនិង Kickboxing យើងទៅគឺដឹងតែខ្ចប់តែម្ដងប៉ប៉ុនឡាវចត្រាសុកធីណែទៅសពសង់តែទៅបរាជ័យនៅទីនោះអញ្ចឹងតាក់តងទៅនឹងសាច់រឿងកីឡាករកំពូលហើយកម្ពុជាណែសុកធីហ្នឹងប៉ះរត់ខាងជីបមឿងនុនហ្នឹងក៏ស្លាប់នៅត្រឹមទឹកទី2ឡាវចត្រាទៅប៉ះជាមួយនឹងកីឡាករថៃសុបផលែកចាញ់បន្ទុកសុបផលែកអញ្ចឹងគឺគ្មានអីទេកម្ពុជាយើងណែមានតែចាំអមើលកីឡាករចំនួនក្រោយហើយណាហើយកីឡាករមករយៈនេះចំនួនក្រោយក្មេងដែលទើបតែវាយបានតិចដងហើយមើលទៅមានភាពតាក់ទាញគឺកីឡាករអេណារ័ត្នដែលផ្ដួលកីឡាករថៃនៅ BTV ស្ទឹងមានជ័យបានប្រាក់ឧបត្ថម្ភបន្ថែមពីទូរទស្សនិកជនអ្នកគ្រប់គ្រងនៅសង្វៀនផ្ទាល់ហ្នឹងរាប់លានរៃឲ្យបានរាប់លានអញ្ចឹងតាក់ទងទៅនឹងកីឡាករចំនួនក្រោយក៏មើលកីឡាករដែលខ្ជិលច្អុះយកធ្វើគំរូត្រូវតែមើលយកបទពិសោធន៍ពីកីឡាករដែលល្អមានវិន័យល្អវិញខ្វះអីកីឡាកររៀមច្បងពីមុនឃើញសាច់ពួកគាត់ល្អយ៉ាងម៉េចយើងមើលធនសភាការពីវាយកឡោហុកគៀងធនសភាល្អយ៉ាងណាពេលដែលវាយជាមួយនឹងនួនសូរិយាអីនេះណាកឡោជ័យកសលជាតក់ហាវភឺតណាសុទ្ធសឹងតែជាកីឡាករដែលមានរាងរើស្អាតសំបីតែកីឡាករដែលមិនចេះម៉ាត់គង់ដួងដែលវាយឈ្នះដារញ៉ែលដំបងដៃនឹងក៏សាច់ស្អាតដែរណាចាំគង់ដួងនេះកីឡាករដែលប្រើតែជង្គង់សុទ្ធអញ្ចឹងតាក់ទងទៅនឹងសាច់រឿងនឹងកម្ពុជាត្រូវតែអភិវឌ្ឍកីឡាគុនខ្មែរជាបន្តបើសិនជានៅតែបែបនេះចេញទៅវាយចាញ់បែបនេះពិភពលោកគេមិនទទួលស្គាល់ថាយើងជាម្ចាស់ក្បាច់គុនពិតប្រាកដទេយើងគិតមើលលំដាប់អេស្រុកខ្មែរបញ្ជូនទៅវាយចិត្តអស់ហើយនៅសុបឆែមជាមួយគូនអ៊ូតែលទ្ធផលយ៉ាងម៉េចកម្ពុជា4រូបហើយដែលចាញ់ក្រោមស្នាដៃគូនអ៊ូហើយគូនអ៊ូនៅស្រុកថៃគេល្បីកម្រិតណាថ្ងៃនេះខ្ញុំរីគុណដើម្បីស្ថាបនាទេមិនមែនរីគុណជាន់បលិចទេគូនអ៊ូនៅស្រុកថៃស្មើនឹងលំដាប់ស៊ីគូនអ៊ូគេធ្លាក់ខ្លួនហើយបានគេមកវាយនៅសង្វៀនសុបឆែមហ្នឹងនិយាយអត់តាមការជាក់ស្ដែងមិនមែនលើកជើងថៃមកប្រអប់ខ្មែរគ្នាឯងនេះគឺអត់ទេគឺវាចឹងមែនកីឡាករយើងលំដាប់កំពូលហើយបញ្ជូនទៅតែលទ្ធផលគឺអ្នកគ្រប់គ្រងឈឺចុកចាប់ប៉ប៉ិនលំដាប់មើលសភាហើយនៅទៅស្រឡប់នៅសុខថៃទៀតយើងគិតមើលណានិយាយឲ្យចំចឹងហ្មងទៅអញ្ចឹងបងមើលសភាត្រូវតែពង្រឹងអីខ្លះបន្តទៀត
chanh đi ra lạc nơi sốp bạch hèm sở lọc nè ai nhìn bán thay sở lọc ở nhà cả đàm bạch chung nơi sốp bạch hèm cho môi đi ra lạc mà cha mẹ đài miên xì kết cho nam tìm bó đọc rảm tì và to tới sở lọc nơi thay phải ở quay đây dân sau sở lại miên kè là có cam vừa chia còn pool tờ vay nè nàng tiệt ba cuốn uống buôn cu rùi mặc hai đôi chợ thương thì ra rừng dập hoan giam khai mà ra chai xa ra xót xăng tay chanh kraom xa đây cuốn uống nhưng chẳng thả ta Campuchia trai tại thu vơ ở vay và to tiết xong rạp kẻ là có cuốn khả mại cho rung cầm mân được ở kìa còn hôn mọc bì kẻ là có rưu có còn hôn mọc bì khang này khi xong bà chạm đoàn tiết cóng đạn bọn tốc từ lưu giá hạ bọn làng vị giá hạ bọn nế với lâu áo ý kẻ là có thế tại kẻ là có trai tại miên giả mặt tập hiếp ta mà quay đại khuôn trong ba nơi kia bà sân chứ kẻ là có mình miên giả mặt tập hiếp thế với lâu đó là có nơi ta bảo bản này anh đang chỉ cả phật chẳng cho luôn comment đặc biệt chỉ trong cái đó bà sân chỉ nhom miên cầm hoa khói cốm cầm song khăn tay phải tốt xôm chuẩn bị liền bạn sập bạ quân khmai chỉ cây đầm nái bị đồn ta miên bồng vắt đã du lúng miên bồng vắt đã ót chai sập bạ khắp bãi cuốn đã là bay không lô ca bật tê chỉ chan được không lướt tay nhập quốc ta sao thay